ឧបត្ថម្ភដោយជាមួយនឹង5 star plan កុមារនឹងមានសុខភាពល្អហើយរឹងមាំដំណោះស្រាយនៃការលូតលាស់ដ៏ឆាប់រហ័សគឺម្សៅទឹកដោះគោ Star Grow ដែលសារតែអ្នកម្ដាយកាន់តែមានការយកចិត្តទុកដាក់ខ្ពស់នេះហើយទៅពុទ្ធីតាកាន់តែមានការលូតលាស់បានល្អអ្នកម្ដាយដែលល្អជ្រើសយកម្សៅទឹកដោះគោ Imperial Dream XO បាទស្វាគមន៍ជាបន្តមកកាន់វគ្គទី2តាមទីវគ្គទី2របស់យើងនេះឧបត្ថម្ភខ្ញុំដោយចាស់គឺម្សៅទឹកដោះគោ Imperial Dream XO គឺជាម្សៅទឹកដោះគោដែលផលិតនៅប្រទេសកូរ៉េជាទឹកដោះគោដែលផលិតដោយទឹកដោះគោស្រស់ៗពីកសិដ្ឋានដើម្បីរក្សានូវភាពឈ្ងុយឆ្ងាញ់និងអាហារឧបត្ថម្ភ55ប្រភេទព្រមទាំងឆ្លងកាត់ការត្រួតពិនិត្យ367ប្រភេទដើម្បីធានាសុវត្ថិភាពនិងគុណភាពបាទអរលោកស្រីអ្នកកញ្ញាបានទស្សនារួចមកហើយជាមួយនឹងវគ្គទី1ដែលបង្ហាញសមត្ថភាពរបស់ក្រុមទាំង2សុទ្ធតែខ្លាំងខ្លាំងខ្លាហានទាំងអស់គ្នាហើយក្រុមដែលទទួលបានពិន្ទុគឺក្រុមទី1ដូច្នេះក្រុមទី1ទទួលបាន1ពិន្ទុហើយឡាយក្រុមទី2បានគាត់គឺថាខែតែនេះតែមួយចំណុចទេបាទចឹងកុំស្គាល់អាអនសុពន្ធចិត្តអីនៅវគ្គនេះគឺជាវគ្គទី2ដូច្នេះបាទយើងនឹងធ្វើការតម្រូវឲ្យបេក្ខជនទាំងអស់គ្នាបើកខ្លាម្ដងទៀតប៉ុន្តែតម្រូវឲ្យខាងក្រុមដែលបន្តបានពិន្ទុវិញក្រុមទី2បាទឥឡូវនេះបាទឆ្លាញ់ប៉ាលីបានហើយកូនមកចាសរសើរមនីនេះបាទមនីប៉ាលីបានហើយកូននៅតែមានស្នាមញញឹមរហូតលើ3ជាងទៅ3ជាងលេខ5លេខ5កូនណាលេខ5ចាគឺម្សៅទឹកដោះគោ Imperial Dream XO ថាតើគឺជាវិញ្ញាសាអ្វីនោះ1 2 3បាទលោលេងទៀតបាទ1 2 3អាសអេបាទអាសអេរបស់យើងគឺតម្រូវទៅលើវិញ្ញាសាលាបក្រែមហាមមាត់ដាក់លើក្តារអាក្រីលិកហ្គេមលាបក្រែមហាមមាត់ដាក់អាក្រីលិកលក្ខន្តិកៈគឺជាហ្គេមដែលតម្រូវឲ្យបេក្ខជនទាំង3នាក់សហការគ្នាលាបក្រែមលើបបោមាត់រួចផ្ដិតទៅលើអាក្រីលិកហើយពិធីករយកម៉ែត្រវាស់បើក្រុមណាមានស្នាមក្រែមធំជាងនោះនឹងទទួលបានជ័យជំនះបាទឥឡូវនេះបាទសូមឲ្យក្រុមទី1ក្រុមទី2បាទធ្វើការលាបក្រែមលើបបេមាត់របស់តារាតូចក៏ដូចជាអាណាព្យាបាលនិងតារាកិត្តិយសបាក់ម្ដងម្នាក់មកបាទក្នុងរង្វង់មកតាឥឡូវត្រៀមណាតាមក1 2 3 5ធំផងអាអាមួយដាក់បាត់ឡើយបាទបាទមកកាន់ទុកកុំកាន់ទុកខ្លាំងធម្មតាដែរក៏បាទឥឡូវនេះឥឡូវក៏មកណាទៀតបាទបាទបាទសិនចាបាទបាទអោអោអោឈប់ចាំអោឡើយ50សិនបាទគុំទី50សិនអូយចាំ50បាទគុំទី50 50សិនមើលទៅកាមេរ៉ាខាងលើបាទ50សិនមកដល់មកចាឥឡូវបាទថ្មីបាទថ្មីបាទមកកាមេរ៉ាស្រូមនេះបាទមក55អូយតាឡើយចឹងញ៉ាំរ៉ាជូន1 1 2 3 3 5បាទ50ណាណាអាសុនណាអាសុនว้าอ๋อกันฮะเออឥឡូវว้าว้าดาราจะอยู่ไปเยอะเนาะดาราดาราจะอยู่ไปเยอะมากดาราจะอยู่มากนะฮะมาเมื่อดาราจะอยู่ยังก็ธรรมดาได้นะบ่าឥឡូវ50 50มื้อโอ้ลินดาก็มันน้อยเด้อบ่ารัตนาก็มันน้อย50 50 50ซั่นกล้องมาจับบ่ากล้องจับโอ้เออรัตนา5บ่เกิน5มื้อ5มื้อ50บ่าអើរកណាទូចេះលិនដាមដងលិនដាមធំឥឡូវលិនដាសិនមក1 2 3 5មកអូឥឡូវបងសុំបញ្ជាក់អ្នកទាំងពីរគឺជាអ្នកដែលស្រោចស្រង់ក្រុមរបស់យើងនីមួយនីមួយបាទដូច្នេះប្រឹងហាយអស់សមត្ថភាពហាធំប៉ុណ្ណាគឺល្អប៉ុណ្ណឹងបាទយើងធ្វើការវាស់ជួយបាទយើងមានម៉ែត្របាទយើងត្រូវត្រូវបាទនេះគឺបាទម៉ែត្រតែវាស់បាទឥឡូវធ្វើការរត់ជូនតែម្ដងបាទ1 2 3 3 5អូអូអូបាទបាទទុកទៅបាទអូការបាទឥឡូវធ្វើការរត់ជូនតែម្ដងបាទអូយទុំឥឡូវចាប់ដើមរាប់ពីបាទក្រុមទី1មុនបាទចាតារាតូចសិនចាំមកខាងនេះគុនណាអើខាងនេះសិនណាបាទក្រុមទី1សិនបាទមួយទៅណាមកវាស់គុនធ្វើការវាស់ជូនបាទកាន់កូនកាន់កូនកាន់កាន់ឲ្យអត់កាត់ប៉ះពោះគុនបាទពោះពោះវាស់គុនណាបាទទស្សនិកជនទាំងអស់គ្នាបាទធ្វើជាគណៈកម្មការកាត់សេចក្តីបានដូចគ្នាបាទព្រោះថាកម្មវិធីរបស់យើងគឺយុទ្ធសាស្ត្របំផុតចា៎បាទឥឡូវនេះបាទធ្វើការវាស់ទាំងអស់គ្នាបាទចា៎ជុំជួយគ្នាចា៎ជុំជួយគ្នាបាទគឺបាន7បាទ7បាទ7គឺ7ណា7បាទក្រុមការងារគាត់ទុកបាទ7សម្រាប់អាណាព្យាបាលវិញយូបងហើយបង
នៅសួនសិននៅផ្ទះអាសាញ៉ាំស្អីបាទទៅចិត្តញ៉ាំអីដែរញ៉ាំចេកអេនៅផ្ទះចិត្តញ៉ាំចេកឥឡូវយើងនឹងធ្វើការវាស់ជូនសម្រាប់បងប្រុសបាទបងប្រុសបាទរបស់មិញហុងបាទគាត់តែចិត្តញ៉ាំចេកមិញចេកធម្មតាទេបាទចេកស្នាប់មកចេកកាត់ទេហីគួយនេះអូខេឥឡូវទី1ទៅតែចាំមើលតែគាត់អាចបំបែកឯកកម្មរបស់ជន់អាលេខ12បានទេបាទគាត់លេខ12នេះហ្នឹង10ហើយ11ហើយ10ទេហើយខ្ញុំញ៉ាំនេះ10ហើយចា10បាទឥឡូវគាត់វិញម្ដងបាទគឺបានចំនួនចាគឺលេខ10អីដារាគេទៅយើងដល់បាទគាត់ថាគាត់អាចបំបីឯកតកម្មរបស់ចរលេខ12បានបាទពីកម្មវិធីរបស់យើងបាទព្រោះតារាស្ទូឌីយោបាទលើរកណាវិញបាទតារាស្ទូឌីយោតូចទេតារាស្ទូឌីយោតូចហ៎ហ្នឹងហើយខ្ញុំប្រាប់ថាចាញ់នឹងហុងតារាស្ទូឌីយោតារាស្ទូឌីយោបានលេខ8បាទ8បាទតារាលេខដែរក្នុងទី1មួយចាញ់ចាស់គាត់បាទ8 10ក្រុមទី2វិញម្ដងចាអីចាແນ່ຄົນນີ້ມະນີທົ່ມນະນາທໍາມະດາໄດ້ນັ້ນກັນກຸນກັນກັນກຸນກັນອາຕ້ອງວ່າທົ່ມຊູຕ້ອງ1 2 3ເອົາຕະຫມອດສອດຖາມຕະຫມອດມາຕິດຈ້າມະນີຄືບານຈໍານວນ8ບາດໂອ້ທົ່ມແລ້ວລະສົມឲ្យບາດໂຄດີດາດອກບາດອະນາທິບາບາດອະນາທິບາມຸນគេດັງបងបាយនេះធម្មតាដែរហ្នឹងហើយຫມត់វែងទៀតខ្ញុំអត់ឃើញថាទេមិញបែងវែងទាំងអស់ហ៎មកហិញកាន់ម៉ែត្រសោះគាត់ទាញមកនេះបាទគឺបាទ9 9 9កន្លះ 9.8 បាទ 9.8 ធម្មតាដែរបាទខុសត្រូវនេះពីរទឹកពីរទឹកបាទឥឡូវបាទលេងដើមវិញបាទលីនដាក៏មិនណយដែរបងប្អូនបាទឥឡូវសុំវល់បាទអាសាអាសាញ៉ាំក្បាលមីក្រូហ្វូនបាទមើលទៅខ្ញុំវល់វល់មីក្រូហ្វូនហើយបាទលីនដាវិញម្ដងបាទបានចំនួនបានចំនួន9បាទសូមទលេងទៅដៃខ្ញុំទី2បាទឥឡូវនេះធ្វើការបោកចំទុំតែម្ដងបាទក្រុមទី1បាទតើបានចំនួនប៉ុន្មានបាទប្រវែងគឺបានចំនួន25បាទចំណែកក្រុមទី2វិញបាទក្រុមទី2គឺបានចំនួន 26.8 ដូច្នេះក្រុមណាទៅបានពិន្ទុពីកម្មវិធីនៅក្នុងវគ្គទី2បានទៅលើក្រុមទី2ការទៀតចាតែយើងឥឡូវនេះមិនចង់ដឹងជាអ្នកណាជាអ្នកឈ្នះឬក៏ចាញ់នោះទេដោយសារអីឥឡូវនេះគឺ1នាទីវាស្មើគ្នាយើងជួបគ្នានៅក្នុងវគ្គក្រោយជាបន្តទៀតអញ្ញាសម្រាប់3នាទី